calm down. កាន់តែងាយស្រួលជាមួយម៉ាស៊ីន10 ATM នៅ Major Cineplex Bicycle Joint ទី2ផ្សារទំនើប Eon Mall. មេតាទាំងអស់គ្នាដាសាព្រះអង្គលើខ្ញុំធ្វើជាសនាប្រមុខថ្ងៃនេះគឺត្រូវចាប់ផ្ដើមបាយលោកច្រកបាយហ៊ូហើយចង់បំបាយច្រកបាយហ៊ូត្រូវតែបំបាយក្បួនបិសាចទាំង7របស់ចាងហ្វានក្បួននេះគួរឲ្យខ្លាចណាស់មានអាបាយកលកាចសាហាវណាស់តែខ្ញុំមានវិធីបំបាយក្បួនហើយពេលនេះគឺខ្ញុំចាប់ផ្ដើមរៀបចំមេតបសុំលោកមេតបអនុវត្តតាមការរៀបចំរបស់ខ្ញុំស្ដាប់តាមបញ្ជារបស់ខ្ញុំបើមានអ្នកប្រឆាំងដោះសារតាមច្បាប់កងទ័ពមិនលើកដីអាចច្បាស់ខាតចា៎ចាងហ៊ូសៀសេបាទសម្រាប់ប្រមុខបញ្ជាអនុគមន៍ទី2ដឹកនាំក្រុមកម្បិតប្រហារឆ្លោះ50អ្នកវាយប្រហារតែមុនបំផ្លាញធ្វើសាររបស់ក្បួនបិសាចទាំង7មុនបំផ្លាញគ្រឿងយន្តនៅធៀបផ្សេងទៀតកំណត់ឲ្យពលរដ្ឋសម្រាប់ភារកិច្ចបានក្នុងរយៈពេល1យាមទៅទូបញ្ជាតែអីហូឆេងហានបានសម្រាប់ប្រមុខធ្វើសារនៃក្បួនបិសាចទាំង7បាច់ភ្លាមពលរដ្ឋដឹកនាំតបប្រកាសតាមប៉ុនអ្នកសម្រាប់ទៅធ្វើខាងកាត់តែកាន់ជំនាញភ្នំខាងលិចទីនោះនឹងមានតបសត្រូវបង្កប់ខ្លួនពលរដ្ឋត្រូវកម្ចាត់តបសត្រូវដែលបង្កប់ខ្លួនក្នុងពេល1យាមឲ្យបានដើម្បីកម្ចាត់ឧបសគ្គឲ្យការវាយលុកធ្វើខាងកាត់បន្ទាប់មកពលរដ្ឋវាយលុកធ្វើខាងជើងទៅទូបញ្ជាណាចាងឈីងបាទពេលកម្ចាត់តបបង្កប់ខ្លួនបានហើយពលរដ្ឋដឹកនាំតបប្រកាស 5,000 អ្នកវាយលុកធ្វើខាងកាត់មកឃើញចាងហ្វានត្រូវរួមកម្លាំងគ្នាសម្រាប់ចោលបើគេរត់តែខ្លួនកំតាំងឲ្យសោះទៅទូបញ្ជាតែសិនថងសៀជីងលៀនតេយាអាចាស្នាប់ប្រមុខធ្វើខាងត្បូងជាធ្វើខាងខ្លារបស់កងទ័ពសត្រីនៅពេលដែលធ្វើសັດបំបាច់បានហើយអ្នកទាំង3ដឹកនាំតបប្រកាស 2,000 អ្នកវាយលុកចូលធ្វើខាងត្បូងបន្ទាប់មកសម្ដាប់ភូមិអៅថៃដែលនៅខាងក្រៅជ្រោះស្វែងរកមេតបឈិនជីងទីងទៅទូបញ្ជាធ្វើរស់គឺជាធ្វើដែលចាងហ្វាន់ត្រូវឆ្លងកាត់ពេលដែលរត់គេចខ្លួនខ្ញុំនឹងដឹកនាំតប3,000អ្នករងចាំសៀតទីងសាំងបាទសេនាប្រមុខធ្វើខាងលិចនិងធ្វើស្លាប់ផ្សារភ្ជាប់គ្នាចុងក្រោយចាងហ្វាន់ច្បាស់ជាចូលក្នុងធ្វើស្លាប់បញ្ជាឲ្យលោកដឹកនាំតប3,000អ្នកបាញ់លោកនៅធ្វើខាងលិចបន្តមករងចាំនឹងធ្វើស្លាប់ចាំដល់ពេលចាងហ្វាន់រត់ចូលទៅហើយតាមសម្រាប់គេដែរបានទទួលបញ្ជាអ៊ីឆាជីងសាំងបាទសេនាប្រមុខបញ្ជាឲ្យលោកដឹកជញ្ជូនស្បៀងដើរតាមកងទ័ពទៅច្រកបៃហូមិនឲ្យខកខានទេទទួលបញ្ជាព្រះរាជសារមកដល់ព្រះរាជសារពីព្រះអង្គបញ្ជាឲ្យឆឹងឈើនៀវឆឹងឈើចុងស្ដាប់បញ្ជាទទួលបញ្ជាបញ្ជាឲ្យកូនអ្នកទាំងពីររួមដំណើរជាមួយលោកស្រីអ៊ីងហួរចៅយ៉ាងការពារផ្លាក់ព្រលឹងរបស់លោកសេនាប្រមុខធំសៀយ៉ាងគួយត្រឡប់ទៅស៊ីអានអនុញ្ញាតឲ្យមេតបចៅឈីងធ្វើដំណើរជាមួយរក្សាផ្លាក់ព្រលឹងឲ្យលោកសេនាប្រមុខអស់មួយជីវិតទទួលរៀបបញ្ជាមេតបទាំងអស់គ្នាសុំធ្វើតាមរៀបបញ្ជារបស់ព្រះអង្គនិងការរៀបចំរបស់ខ្ញុំឆាប់ទៅរៀបចំតាមមុខដំណែងខ្លួនឯងរយៈពេលមួយយាមក្រោយរៀបក្បួននៅមុខច្រកបៃហូចា៎សំរេចការលោកមេតបកងទ័ពរាជការកពុទ្ធសំប្រយុទ្ធនៅខាងមុខចង់ជិះព្រះប្រាស់មិនសេនាបាទរៀបចំសេះនិងអាវុធឲ្យយើងភ្លាមបាទចៅក្បត់ចាំផាន់ឆាប់ចូលពិសេសមកភ្លាមឯងជាណាគេតបស្រុតជាមុខរបស់រាជការលោកចាំងមនុស្សគ្មានឈ្មោះដូចឯងនេះឆាប់ហើយលីហូស្រីថោកទៀតមកជួបយើងភ្លាមអាចចង្រៃឯងនេះមានសិទ្ធអីជប់សេនាប្រមុខយើងទទួលទៅបាយគ្រាន់បានតាមជើងមកចើចើអ្នកមិនតាមរងមកតាមWe'll be right back.
យទៅទៅលឿនជន់ណាស់ណាឆាប់និយាយទៅសម្រុកចូលចូលទៅរមន្ហៃបន្តិចទៀតបងនាំអ៊ីឡងវ៉ៃលោកទៅធ្វើខាងលិចមុនបន្តមកត្រង់ចាំនៅផ្លូវស្លាប់សម្រាប់ស្ត្រីយ៉ាងហ្វាងថានៅលើលើកនេះហើយមិនអាចលើកលែងឲ្យអាសត្វដេវិឆានេះទេអូនទូចិត្តចុះបងមិនឲ្យវាខិតផុតពីកដាប់ដៃរបស់បងនោះទេចាក់ប្រយ័ត្នខ្លួនអ៊ីឡងកាយីឡោពូធោះជើចូលទៅទៅខាងមុខទៀតទៅលោកនេះប៉ះជាស្មានតែមែនគេតើជាស្នាប្រមុខប៉ិតប្រកាសអញ្ចឹងចោះចាញ់ដែរទេយើងអាចទុកជីវិតឲ្យណាខ្ញុំមើលទៅអាយុឯងមិនច្រើនទេតែសម្ដែងខ្លោនចាំមើលឯងមានសមត្ថភាពអីទៅជើគេនៅទីនេះហេតុអីក៏ខ្ញុំមិនអាចនៅទីនេះបានគឺនាងមកបាយក្បួនរបស់ខ្ញុំក្បួនសត្វចំណាយទាំង8ដែលបង្កើតឡើងដោយលោកតាភ្នែកទល់ចឹងក្បាលឬមួយមិនតែលោកដែលចេះប្រែនាងចោះយ៉ាងម៉េចថ្ងៃនេះខ្ញុំនឹងប្រើក្បាលរបស់លោកទៅសានដាប់លឹកឪពុករបស់ខ្ញុំវ៉ាលីហ៊ូនាងហ៊ូហេតុពេកហើយចាណាក៏ឪពុករបស់នាងបានលើកនាងឲ្យខ្ញុំតាំងតែពីតូចមកនាងបាយជាក្បាលនឹងប្តីខ្លួនឯងរៀបការជាមួយនឹងគេក៏ហិតតែចុះនាងបាយជាប្រកលច្រកចុះចូលជាមួយសត្រូវនាំចុះចោចូលផ្ទះទៅវិញឬមួយគេនេះមិនដឹងទេអ្វីដែលលោកនិយាយមិននេះសត្វតែជាការស្ម័គ្រចិត្តតែម្ខាងរបស់ខ្លួនឯងទេរឿងនេះខ្ញុំមិននិយាយជាមួយលោកទេប៉ុន្តែចរិតរបស់លោកអាក្រក់កំណត់មិនត្រង់បំផាញ់គេឈ្មោះខ្ញុំម្ដងហើយម្ដងទៀតនេះក៏ខ្ញុំមិននិយាយដែរប៉ុន្តែដើម្បីបំពេញតាមមហិច្ឆតាចចករបស់ខ្លួនឯងលោកទុកផលប្រយោជន៍នគរចាមិនខ្វល់មិនខ្វល់ពីការស្លាប់រស់របស់ប្រជារាស្ត្រ
ขบขัดมือสุปาทองและตอบบ้าบ้ากบัดนังริชกาในกิจตัวทุนปันไม่ไม่ได้เหมือนไอ้อันอันอันตีใส่เท้าเตี๋ยวเดี๋ยวนี้ตาได้ช่องอย่างไหมรกยึดแต่ทอดชุนเตี๋ยวนะปันไตช่างปัดดอกกาอันดอกมือเส้นไอ้แต่ลูกพร้อมจ้องไปเลยเสะจ้องใจช่างไอ้ตัวทายไปอ้อนหลุดเล่นตัวสับไอ้ลูกเดี๋ยวชมยนต์สับเตี๋ยวเต็งเอ๊ะมาแตงท่านซัวเมนเพลย์โลกมันได้ฉันแค่นี้ฉันนั่งบรรจุนอังกาสมนอนโลกในตาท่านรู้ในเย่สไลก์ไอ้กางจังนี่ฉันก็มือถางเดี๋ยวมีสมาร์ทเพียบอะไรก็อ่อนดูทีฉันสามารถแตงฉันนั่งประเมรินตัดต้นมวยอโลกซันเมื่อมาเรียบได้หรือเปล่าแตงเดี๋ยวเฮ้ยไปกุญชมาจึงไประบายชอบกุญชมาจึงพ่อไงไอ้โจรเมาเป็นนี่ไม่โดนผีมนุษย์ตีเรื่องนี้เนี่ยแต่เธอสามลูกใครใครตายจะลูกเป็นมนุษย์ตีเหมือนโจรมาช่วยเสียทิ้งสันผมต้องสายสมาชิกบนผู้ปนจึงยึดจำมาให้ตัวแล้วฟังอันนี้เป็นนิมิตยุทธนามันตีลี่หัวชีมนุกแบบน่าเชี่ยวสอดตรุงระบันโกอันกรันท่าชีมทรีควอดชิดมันแบบนู้นไม่ยังไอริบกาชิมุขิตังยึดจองแต่กับติดสัตว์สับระบบไอเอาใครตัวชิเพสตีไอเรียนขบุญจำไล่ทัวร์อ้อยพวกจึงสลัมกุมนุ่มมือนี่เริ่มทดสอบสักไอนี่ทัวร์การบรรจบกุมนุ่มจมวยไอเจ้าแล้วปู่เจอประกวดคณีสลับรูเธอประกวดสลับรูจมูกคณีเธอขนมยิ้มชิสตรายนี่จะกดได้ถึงมือคุณบักก็แต่ปีพาวพยายนักโก้จังกุมนมระบำปู่เจงถึงปีหนึ่งไอ้ด่าโจ้เฉลียดเป็นนี่ไอ้จังบอกใครมายึดเป็นนู่นเธอไอ้ชุบจมไหนตึกหมดอัปยาวที่เธอทิพย์ควีนมีตาบอกไอ้เจอไอ้บังพิจารบานทิพย์สมอตรองไอ้จมูกนักโก้บ้ามันพระได้มันไอ้ลูกอมบัดไอ้บานนู่นเธอจังคือเบลธากำบันอนาคังเชิงเฮ้ยเฮ้
ជាអ្នកណាតើពួកយើងនៅច្រកបៃហ៊ូពួកយើងជាកងតបរាជការពួកលោកមិនខ្លាចទេមិនខ្លាចទេព្រោះថាពួកយើងចោះចាញ់ហើយចោះចាញ់ចោះចាញ់ជាមួយអ្នកណាតើមេតបឈិនជីងទីងឈិនជីងទីងឯណាគេមេកងលីនាំគេទៅរកយ៉ាងហ្វានហើយពួកគេជិះសេះលឿនពេកពួកយើងតាមមិនទាន់អ្នកបងយ៉ាតើយើងឡងគំនុំពួកជាមិនទាន់បញ្ចប់មិនដឹងអាចដោះលែងនិយាយទទួលស្គាល់ថាមិនមែនជាដៃគូរបស់ឯងប្រកាសជាមិនបានទីមួយត្រូវប្រកុលច្រកហើយនឹងព្រមចុះចាញ់ទីពីរត្រូវជ្រើសមួយចង់រត់មិនអាចរួចបាននោះទេក្រៃឯងចង់បញ្ចប់ហើយក្រៃឯងចង់ឲ្យយើងស្លាប់ណាស់ថាមិនទេឲ្យឯងស្លាប់ក៏រងយុត្តិធម៌ជួសទេវតាបើគ្រាន់បើឯចូលមកចុះលោកមេតបចង់យ៉ាម៉េចរកឈិនជិះទីឃើញហើយនៅរកឃើញអើយល្អណាស់នាំមនុស្សមកនាំមនុស្សមកឯណាមនុស្សខ្ញុំនៅទីនេះជីងទីនៅប៉ណៃនៅប៉ណៃអូនមិនឲ្យទីមិនទីពួកយើងស្វាន់តអូនស្លាប់បាត់ហើយខ្ញុំត្រូវរបស់ខ្លួនសំណាងល្អបានអំស្រាមអ្នកជួយនៅប៉ណៃតាមបាច់បងក៏មិនបានមិនអីទេបើអូនមិនអីទៅហើយនោះអញ្ចឹងអាចោយ៉ាងថ្ងៃនេះឯងគឺស្លាប់ហើយណែឬនេះថាប្រយ៉ាងមិនធ្វើក្រៃគេត្រូវរបស់តាមតែរបស់គេស្លាប់ទៅជាវិញក្បាច់ខ្លួនគេខ្លាំងពូកែខ្ញុំវាយនៅឈ្នះគេទេឯងគេចោះចាញ់គេគេឲ្យឯងនាំឯងមករកខ្ញុំអញ្ចឹងឯងនាំគេមកតាមតែសុំទោសលោកមិនតបយ៉ាងខ្ញុំគ្មានជំនឿផ្សេងទេអាគ្មានកំណើតអាចាប់ក្បាច់យ៉ាងហ្វាននឹងមិនមកទទួលការសាបទៀតអេកូនកំរើសោះមាននឹងទៀតវេកូលីលើជួយនេះក្បាច់ខ្លួនឯងនៅក្នុងដាក់ឈើនោះពលខូចហើយយ៉ាងម៉េចក៏គ្រូជឿទៅជាបែបនេះទៅវិញគឺជាគលិជនមកគូរួមគ្នានៅទ្វារសັດគឺអាចគ្រប់គ្រងបាននៅទ្វារនោះក៏អាចគ្រប់គ្រងបានដែរឯងទាញភ្លាមទៅទាញទៅអ្នកសុំទោសផងលោកមេធាត់យ៉ាងខ្ញុំមិនអាចស្ដាប់ជាលោកទេខ្ញុំបានកាយខ្លួនហើយបើយើងរត់ចេញទៅបានយើងលើលែងឯងទេឯងចង់រត់មែនទេជិលសពទៅពលរដ្ឋក្រចានប្រកាសជាស្លាប់ខ្លួនឯងតែយើងពួកយើងទៅជួបជុំកងទ័ពធំតែប្តីខ្ញុំចង់ទៅជួយលោកមេតាប្រងហាងសិនប្រែយ៉ាងបានចាប់តែដល់ពេលនេះគ្មានអ្នកណាសោះខ្ញុំចង់ទៅជួយគេឡោះបងចាត់មកទៅបន្ថែមមិនបាច់ទេមានកងនេះតែជាមួយខ្ញុំគឺបានហើយផ្លែខំមិនតោះសំនឹងទទួលតបស្រួយស៊ីសេនាប្រមុខត្រៀមខ្លួនចូលច្រកបៃហូបានក្រាបទូលព្រះអង្គលើកនេះបំបញ្ច្រកបៃហូបានទទួលបានកងតបចុះចាញ់ជាង 80,000 នាក់ប្រមូលបានស្បៀងជាង 500,000 អមរេកបំបញ្ច្រកបានជោគជ័យបែបនេះសេនាប្រមុខហ្វានមិនអាចថាគ្មានគុណសម្បត្តិនោះទេលើកនេះអាចបៃលោកច្រកបៃហូដល់ជោគជ័យបានសំខាន់គឺមានមូលហេតុដែលសំខាន់ពីរ